នេះហើយប្រទេសរបស់អ្នកមានថាយើងមួយចំហៀងសុទ្ធតែអ្នកក្រនេះហើយប្រទេសរបស់អ្នកមានមើលឃើញប្រាសាទគិតថាជាថ្មនេះហើយប្រទេសរបស់អ្នកមានពេលយើងជួយសេដ្ឋកិច្ចគិតថាយើងពលករនេះហើយប្រទេសពួកអ្នកមានពួកអាសៀមឈ្លានពាននឹងលើកដៃក្រយកមិនបានបននឹងវាកំតិចដែលរឆានបននឹងអត់ respect ឲ្យភាសាប្រទេសនឹងលេចបដាសាដូនតាមានចាចុងបីពួកចៃពួកថៃពួកចោលបដោកឡាពួកនេះសុទ្ធតែពុំហេតុមហាចង់បានភាសាឡើងចង់ស្អីភាសាដឹកសពទៅវិញឬក៏ធ្វើជានៃថ្មបំផ្លាញចង់បានប្រមាណទៅវាគ្រប់ប្រមាណទៅវាគ្រប់គ្មានគុណធម៌ច្បាប់នៅលើលោកលេងគោរពអញចង់តែកាត់សាញបើទៅឲ្យធ្លឺមកទំនប់ You play with my people, you die in the battle ឲ្យទ្រង់ឲ្យចំហអោបើខ្លាំងឲ្យចូលមកឲ្យអ្នកទប់ពេលនេះពួកយើងសាមគ្គីមានសត្រូវបន្ទុសារាយគេចង់គៀបយើងស៊ីពួកនឹងលេបទឹកមាត់តែដីស្រុកខ្មែរអត់ free ព្រោះថាអ្នកអាចនឹងត្រូវងាប់បន្ទាប់មកទៅជីជីអូកូនហេរ៉ូជួមុខពេលដែលជួបទុកនៅតែស៊ូខំកើនកម្លាំងប្រយុទ្ធមិនតស្រុតយុទ្ធមិត្តគំរូឲ្យយើងសុខសាន្តសុខចិត្តលះបង់កាយខិចផ្ទាំងគំនូចោលប្រពន្ធកូនឃ្លាតឆ្ងាយកាយសំពះក្រាបដឹងគុណលោកអូអាយ